ថ្ងៃនេះចង់មកនិយាយរឿងមួយដែលជាបទពិសោធន៍ផ្ទាល់ខ្លួនផ្ទាល់តែម្ដងហើយមានមិត្តភ័ក្តិក៏ដូចជាបងប្អូនគាត់ត្រូវសួរថាបងយើងនៅកំពុងធ្វើការឲ្យគេហើយយើងឈប់មកចេញរកស៊ីខ្លួនឯងអញ្ចឹងតើបន្ទាប់ពីថ្ងៃដែលឈប់ហ្នឹងទៅយើងមាននិយាយថារឿងអីគេខ្លះអឺបើសម្រាប់ខ្ញុំផ្ទាល់ហើយជាបទពិសោធន៍ខ្ញុំផ្ទាល់ហ្មងពេលដែលខ្ញុំឈប់បើគិតទៅមួយរយៈពេលមួយឆ្នាំហើយដែលខ្ញុំឈប់ពីការងារនៅកន្លែងខ្ញុំចាស់ប៉ុន្តែអ្វីដែលបន្ទាប់ពីឈប់ហ្នឹងណាទីមួយគឺជាទូទៅពេលដែលយើងធ្វើការគឺយើងភ្ញាក់ឡើងគឺយើងធ្វើការយើងមានការងារហ្មងប៉ុន្តែដល់ពេលយើងឈប់ពេលយើងភ្ញាក់ឡើងវាអត់មានការងារអីទៅធ្វើទេព្រោះពេលហ្នឹងគឺខ្ញុំ set កំពុងតែ set ក្រុមហ៊ុនខ្លួនឯងមួយទាក់ទងនឹងការរើសបុគ្គលិកហ្នឹងហើយដល់ពេលក្រោយៗមកយើងបាន set ហើយអារម្មណ៍ដែលខ្ញុំទទួលបានហ្នឹងទីមួយគឺសប្បាយចិត្តទីពីរគឺយើងមានអ្វីជារបស់ខ្លួនឯងហើយទី3នោះគឺការគិតខំប្រឹងប្រែងរបស់យើងពេលដែលយើងរកស៊ីយើងខំកាន់តែខ្លាំងយើងរកចំណូលបានកាន់តែច្រើនប៉ុន្តែបើសម្រាប់យើងធ្វើការឲ្យគេអឺយើងធ្វើទោះជាខ្លាំងទោះជាតិចក៏យើងបានប្រាក់ខែនឹងប៉ុណ្្នឹងដែរប៉ុន្តែចុងឆ្នាំនឹងមានពេលដែលយើងមានស្នាដៃហ្នឹងគឺមេខាងលើហ្នឹងគឺគេគិតគូរឲ្យហើយហើយបើសួរថាបងធ្វើការងារឲ្យគេនឹងចេញរកស៊ីខ្លួនឯងហ្នឹងមួយណាល្អជាងអឺសំណួរមួយនេះពិតជា challenge មែនតើហើយពិតវាពិតវាជាល្អមែនតើហើយខ្ញុំចង់ចែករំលែកបទពិសោធន៍របស់ខ្ញុំទាក់ទងនឹងរឿងនេះដែរបើសិនជាយើងអត់តាន់មានបទពិសោធន៍ទេយើងនៅខ្លាចយើងអត់តាន់ក្លាហានយើងគិតថាយើងនៅខ្វះទៅរកពេលដែលយើងធ្វើការហ្នឹងគឺយើងទៅរកបំពេញបន្ថែមថាយើងខ្វះអីយើងអាចសួរទៅថ្នាក់លើយើងឬក៏សួរមិត្តភ័ក្តិយើងឬក៏សួរជាមួយក្រុមការងារយើងហើយយើងត្រូវទៅ set ថាយើងចង់រកស៊ីអីហើយដើម្បីពេលដែលយើងចេញពីការងារហ្នឹងមកហើយយើងមករកស៊ីហ្នឹងគឺទីមួយគឺផ្លូវចិត្តយើងរឹងមាំហើយយើងក្លាហានហើយហើយយើងអាចក៏ចិញ្ចឹមខ្លួនឯងក្នុងឡុងពេលដែលយើងអត់ទាន់រកចំណូលហ្នឹងបានអឺនេះគឺជាពីពីខ្ញុំទៅហើយសួរថាបងចេញរកស៊ីខ្លួនឯងមានល្អប្រសើរយ៉ាវាមានចំណុចល្អប្រសើរច្រើនហើយក៏វាមានចំណុចខ្វះខាតមួយមិនខ្វះខាតទេពិបាកដែរទីមួយយើងចេញរកស៊ីខ្លួនឯងគឺយើងប្រឹងគិតហ្មងអញ្ចឹងយើងយកបទពិសោធន៍ពីដែលយើងធ្វើការនឹងមកមកគិតមក set ឲ្យបានច្បាស់លាស់ហើយការចេញរកស៊ីខ្លួនឯងវាអាចមានចំណេញវាអាចមាននឹងខាតដែរប៉ុន្តែបើសិនជាយើងមោះមុតហើយព្យាយាមគិតពីវាយើងរកវិធីសាស្ត្រយើងកុំត្រាំត្រែងណាអាចនិយាយថាយើងកុំត្រាំត្រែងអាហ្នឹងគឺយើងជោគជ័យហើយហើយការរកស៊ីវាដូចដូចខ្ញុំបញ្ជាក់ចឹងថាវាបំពេញក្តីស្រមៃខ្លួនឯងអឺដូចយើងធ្វើការគេគឺយើងបំពេញក្តីស្រមៃគេប៉ុន្តែយើងអាចរៀនពីអាការបំពេញក្តីស្រមៃគេហ្នឹងថ្ងៃក្រោយយើងអាចបំពេញក្តីស្រមៃខ្លួនឯងបានដែរព្រោះបើសម្រាប់គេអ្នកមានគេកើតមកគឺអឺគ្រប់យ៉ាងគឺត្រូវបានឪពុកម្ដាយចិញ្ចឹមបីបាច់ថែអាសាទុកដាក់អំរងហើយហើយអញ្ចឹងពេលខ្លះគាត់អាចនឹងចេះពីអាជំនាញរកស៊ីហ្នឹងតាំងពីទូចព្រោះគាត់នៅមួយប៉ាម៉ាក់គាត់អ្នករកស៊ីអីចឹងទៅប៉ុន្តែដូចសម្រាប់យើងអញ្ចឹងអ្នកខ្លះប៉ាម៉ាក់ធ្វើការរត់អ្នកខ្លះប៉ាម៉ាក់ធ្វើស្រែធ្វើចការអីចឹងទៅអញ្ចឹងបទពិសោធន៍ទាក់ទងនឹងការរកស៊ីគឺយើងអត់មានទេអញ្ចឹងយើងគួរតែទៅធ្វើការសិនដើម្បីបានបទពិសោធន៍រួចចេញមករកស៊ី។